ើផ្លូវនេះមកក៏គ្មានម៉ូតូដឹកជិះចឹងណោះចាប់ក៏ចាប់ម៉េចងាប់ហើយបើជិះលឿនម៉ងចង់ហៅសួរក៏ពិបាកដែរអេមើលលេងម៉ាម៉ាក់នឹងនេះហើយដឹងការបានអីជិះទៅផ្ទះទេអញអូមកវិញមកវិញអូយធ្វើមិនចេះធ្វើមិនចេះឈប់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 ងាប់ហើយហើយលេងរត់ចុំតោខ្ញុំចឹងហ្មងយីបើសិនជាមានរឿងអីទៅអ្នកណាទៅខុសត្រូវចង់បានលុយដុំមែនអូយសុំទោសផងហើយបងឯងមិនទោសដុកមែនបាទតែខ្ញុំមកដល់ម៉ោងហូបបាយហើយអូយដុកខ្ញុំមួយទៀតទៅណាបងណាខ្ញុំអត់មានអីជិះទៅផ្ទះហើយបងណាបងណាដុកទៅផ្ទះមួយមកខ្ញុំរកអីជិះទៅផ្ទះអត់បានទេបងជួយដុកខ្ញុំមួយណាតែផុតម៉ោងខ្ញុំហើយខ្ញុំត្រូវការហូបបាយហូបទឹកខ្ញុំឃ្លានខ្ញុំក៏ចេះស៊ីចេះហត់ចេះសម្រាកចៃដែរដូចតែមនុស្សយើងហ្នឹងអូយចុះអ្នកណាទៅហើយស្អាតអូយឥឡូវខ្ញុំហូបបាយហូបតមកនេះខ្ញុំជិះទៅមកនឹងចង់ដល់ត្រឡប់ឯងឃើញតើជិះកាត់មកខ្ញុំហ្នឹងហើយហៅក៏មិនលឺទៀតខ្ញុំមកក៏ចេះហៅបាយដែរអត់តន់ហូបបាយដែរអត់តន់ហូបដូចដាក់គ្នាហ្នឹងឥឡូវចេះបងឲ្យដូចខ្ញុំស្ទះហើយហើយបងហូបបាយចេះខ្ញុំមិនដែរអេយីលីយីម៉ែហ្នឹងយីម៉ែណាតែមិនគិតថ្លៃដុបទៅជាថ្លៃបាយវិញណាមកមកមកឥឡូវបានហេតុដូចខ្ញុំស្ទះមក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 អេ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 ខ្ញុំមកនៅស៊ីងកអត់តមានប្រពន្ធហើយសង្សារក៏អត់អញ្ចឹងខ្ញុំវាហ៊ានអើយអូយខិតខិតទៅក្រៅទៀតជួយជួយខិតទៅក្រៅទៀតអឺជួយខិតទៅក្រៅទៀតរួចនៅខ្ញុំទៅឯណាចាទៅទៅអើយអើយអូយមិនទេអញអើយណែកុំខិតមកចិត្តខ្ញុំខ្ញុំអៀនអើយបានឲ្យឈប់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 ម៉ែខ្ញុំឈប់អញ្ចឹងរនជក់អាចហ៎អូយមើលញ៉ៃអ្ហ៎ណែអ្នកផ្ទះខ្ញុំមកក៏បញ្ញាប់សុំមកលឿនតិចបានទេសុំមកខាងជិះលឿនបងអើយអមិនហើយនឹងហ៎បាក់ដៃបាក់ជើងអស់ឯដឹងមើលទៅអូយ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 មើលតើសុបាយអូនណាមើលមុខខ្ញុំផងនេះដល់មុខទាំងទៅដូចគុនអ្នកខ្ញុំមុខនេះបើយកទៅលេងកាហ្វេតំហ្នឹងអូយខ្ញុំសុកចិត្តអីហើយមិនសុកចិត្តនឹងអីនៅសួរទៀតអត់មានមើលទេអូយនៅសៅចិត្តនៅសៅចិត្តនៅសៅចិត្តអូយអូយកំប៉ាខ្ញុំខ្ញុំអៀនអូយឈប់ទីឈប់អីអូយបើដើរទៅផ្ទះតាំងចឹងម៉ែមិនសួរអូធ្វើមិនចេះហ្នឹងហេវិញទៅអីដប់ខ្ញុំទៅផ្ទះយើងហាហាថាម៉េចទៅផ្ទះខ្ញុំអើហេទៅផ្ទះខ្ញុំទៅអីទៅមួយទឹកដោះអាវអូយអត់បានទេអត់បានទេហេបានអត់បានផ្ទះខ្ញុំធនោមណាស់អត់ឲ្យមនុស្សស្រីចូលទេអូយដឹងជិះធនោមស្អីម៉ាំអូយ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 អីអូយអូយណែអត់មានជិះផ្លើចូលស្រែទេណាទៅចោលមិញកំងលឿនជិះមកធម្មតាណែវ៉ាប៉ាលោកអើយកូនណាគេចេះណាត់គ្នាថ្ងៃដបងផងដួលម៉ូតូត្មងអេបោះទៅណាណងអីមើលស្លាក់ខ្ញុំមកខោសួរប៉ុណ្ណឹងសោះបោកទៅផ្ទះមិញជីហួរម៉ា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 ចូលមកមើលមកដូចខ្មោចអូយដសាតាណាអូយម៉ៅថ្ងៃនឹងសោយនឹងសោយដសាតាប៉ិណាសងសឹកណែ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 វាមិនម៉េចខ្ញុំចូលមុនខ្ញុំចាក់ផ្ទះជើងខ្ញុំត្រូវចូលមុន
ណាគេដែលធ្វើខ្ញុំចឹងនេះនេះនេះខ្ញុំអត់ដឹងខ្ញុំអត់ខ្វល់សំខាន់ខ្ញុំចាស់ទេខ្ញុំធ្វើឲ្យចូលមុនអត់ទេខ្ញុំចូលមុនចុះអីនឿងនេះឆ្នាស់មែនណាអីចុំអូងំណាគេមកបាយជើងពីគ្រូអឺអានេះងំស្រីមកហ្មងអើយនឹងចូលការចេញមកនេះយូរដល់ហើយនេះចង់ធ្វើបាបយើងទៅហ្មងនេះអូយល្មមនេះអូយល្មមណែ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 ថាយមិនអីអានេះមិនលេចតែប្រាប់ទៀតហ៎សង្ស័យតែគេមានណាត់មួយសង្សាគេគេចង់ឲ្យយើងមកតែដឹងអីនិយាយស្អីគេទាំងអាសង្កូតគេនិយាយណាណាណាសុំមួយទីមួយណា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 អើយនឹងសង្កូតនឹងខ្ញុំទុកទឹកអ្ហាទៅធ្វើអីខ្ញុំទុកទឹកនេះទៅមួយទឹកចាំហើយអីហើយនិយាយស្អីអញ្ចឹងអាឈូតនេះហើយយើងលួយគេហើយឃ្លានបាយហ៎ឃ្លានតែបាយខ្ញុំដាំហូបតែម្នាក់ឯងហ្នឹងអូយស៊ីដាមកចាក់ក្រុមម៉េចអូយអូយតែងៀនខ្ញុំចូលចិត្តណាស់ណែលើបាយហើយទៅផ្ទះទៅអីទៅណាអត់ទេខ្ញុំឃ្លានចង់ញ៉ាំនំណាឆ្ងាញ់ឆ្ងាញ់ហ៎អេអូយនំមិនឆ្ងាញ់មែនលោកអើយនំអីនោះអីនិយាយមិនឆ្ងាញ់ម៉េចនំស្វីតឬឆ្វែឡាគេមានរសជាតិវ៉ានីឡារសជាតិសូកូឡារសជាតិដូងហើយមួយទៀតរសជាតិទឹកដោះគោអាហ្នឹងក៏ឆ្ងាញ់ដែរអូយមានច្រើនណាស់ហ្នឹងជុំគ្នាកំពេចនំស្វីតតិចស្វែឡាឆ្ងាញ់ពិតពិតហ្មងចង់និយាយចឹងណាហើយបើមានសង្សារញ៉ាំមួយគ្នាកាន់តែស្វីតអូយខ្ញុំចង់ស្វីតដែរនេះធំមកយល់ខ្ញុំមិនដឹងចង់ស្វីតមួយប៉ែឯងអូយកុំអីប្រចាំតែបាញ់ណាថៃមិនទេបងខ្ញុំមានប្តីហើយណែមើលទៅនឹងហ្នឹងស្អាតដែរតើមិនឯងក៏មិនយកធ្វើសង្សាទៅឈួតដល់សើគ្រប់ទឹកហ្នឹងចេះថាហ្មងណាឥឡូវធ្វើមិននេះម្នាក់ហ្នឹងអត់ព្រមទៅផ្ទះសោះហើយជួយនឹងឯងទីមើលអញមិនដឹងឡើយជួយធ្វើមិនអត់ម្នាក់ហ្នឹងទៅផ្ទះទៀតអញឲ្យលុយអើលុយមកលុយយ៉ាងនេះហើចុះហើយចុះថៃអីខ្ញុំហេតុតែចុះចុះសិនមើលណែក្រែងថានំខ្ញុំទៅញ៉ាំអីហ៎ដឹងហើយឥឡូវខ្ញុំទៅបត់ជើងតោកំផ្លែតម៉េចអីចង់ស្ដាយហ៎បើឲ្យទៅទៅឈួតទៅចាំនឹងណាប្រាប់ហើយកុហកខ្ញុំឯណាថានំខ្ញុំទៅញ៉ាំអីណាណែខ្ញុំជូនមកអាត្រឹមហ្នឹងមកពីកន្លែងណាទៅកន្លែងហ្នឹងវិញទៅអើយបាយបាយអេអូអើយអត់ទៅឈួត